chồng. Sao mong anh kêu kìa. ให้ใส่ไปตั้งแต่ไหนใส่มองมองไอ้คุณกูดีด้าเมียนเปลือกให้แพงแน่แน่ของไอ้โยมไปยกกูน้องฟัวอ่าอ่าใส่ลาลาลาใส่ลูกนั่งคงเปลี่ยนใส่มันตามมันใจให้กับข้าเดี๋ยวหาบุตรแก่โซล่าอ่าบุตรแก่โซล่าใส่กันนะคงเปลี่ยนโซสกันเอาไงเฮ้ยเมียนเนี่ยจะโกนพ่อมันเนี่ยโคตรยังทำบ้านเมียนมาขอจุดดูกำลังไอ้คลาดังไอ ไอ้เรื่องไอ้เชี่ยวชาญหอกย้อมจะโดนไปไอ้เนี่ยไอ้เนี่ยประตูตะเคียนเด่นมาเนี่ยเลือดนั่งสวยหน้าไงหงายหงายเลือดห้องขี้ห้องเล็กห้องใบห้องวัดหมกห้องหมอปานตึกเมาไอ้ไม่กับบ้านไอ้เขาไหนเนี่ยไอ้ก็มาเลือดเลือดเลือดไอ้ทั้งเลือดไอ้เจอจอมเงาตรงไอ้ไม่จำกับเพื่อนเนี่ยไอ้จอมมาเนี่ยโอ้เรื่องนี้นะไอ้โกนหลอกทำสนุกเงียบกันเลยไอ้ย่อย ไอ้ลูกเขาเออตกทางไอ้ลูกเขาไอ้ว่าไงต้องอัดเก็บฟันได้กี่ซองเท่าไหร่ฟันเคยเอาไปได้ผมคอมแสงโดนละนะอันนั้นต้องดับการได้ลูกเขาเลยมันยังมีท่าจังเจ็บมองอ่ะไอ้ลูกการได้บอกไปเบบี้ประกันตกปกหมายได้ลูกเขาเลย บ้องตึ้งพเนจรีบจังเลยตายสลายบ้อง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 
ไอ้พี่ไผ่ฝ่ายเนี่ยพูดง่ายชูนะติดตาชูไอ้ก็มันใส่ชีมันนะอ่าหลบโอ้หาไปแล้วหมอบ้านี่โอ้ชื่อหลานตาก็เด็กชาบเลยโอ้ยหมดนะฮะชาบโอ้ยไงๆๆๆๆชื่ออะไรน่ะอาปลึกเอ้ยอาปลึกอ้าต้องตรึปลึกอดลึกព្រួយប្លូងប្លូងអើតាមទៅកំកំចិលដេកក្រៅមុងមើលភ្នែកឡើងរងជ្រើសន្លឹមមេអើឯងផលិតកំចិលធ្វើភ្នែកសម្រំត្រីក្រាញ់ត្រីក្រំជូបការស្នោអូអែពុងអាអញអាកោបរៀងសង្វត់ក្តាប់ប៉ិនមេដៃបញិចដូចចៃភីសនស្លោហាអើម៉ាឡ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 ាអាកុកងើយអើយអាកុករៀងសង្វត់ប៉ិនមេដៃបញិចដូចចៃភីសនស្លោអាជ្រឹងមុខមួយភ្នែកជ្រឹងមុខដោតចោលបញ្ឆាត់បកកោយកទៅបបោកគ្រឿងទឹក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 អាយ៉ាអញលេងប៉ុណ្ណឹងចាំបាច់បបោកគ្រឿងឯងហ្នឹងអាប្រមាថជីវិតអាយុគេអត់អាវាមិនដែរមកផ្លែមិនមិនដែរបើអូអាយញ៉ាំអីទេសោះមិនបាច់ម្នាក់ទេអីអញវាឆ្ងល់អញ្ចេះមិនបាច់ទេអញដើរគ្រឿងអញអញដេករឿងអញទេហើយវាដេកពាក់ព័ន្ធនឹងរឿងហេពួកឯងដេកច្រើនពេកអញមិនចង់និយាយអញមិនចង់និយាយទេតែអញវាល្មោះមាត់ឯងស៊ីក្រាយអឺដល់ស៊ីក្រាយអូហូណែអញស៊ីក្តារទេតែស្គាល់ក្តារទេគឺល្មោះដាប់បុលដាប់បុលនឹងដុបតែអញនិយាយដល់បុលបុលវាចេះតែអូវាមិនចេះអត់ហ្នឹងបាទបងចង់ទៅអត់ចង់ទេអត់ចង់ទេអូអញ
ើលេងអត់ចង់អាចង់អត់ចង់ទេមានចង់ណាចង់អងយើតែអានេះមិនឈ្មោះផលិតផលិតបាយវាមិនតឡាចអើអានោះនៅបន្លែទាំងអស់ពូជាពូជបន្លែកៅណាឈ្មោះបងម៉េចឲ្យតែតាគ្រឿងស្លោតែសាច់ស៊ីយ៉ាងនេះតែពីកាអូអត់ហើយស៊ីសងអើគ្រូសាអីទៅគាត់បាយអាគាត់អីបាយលុយទៅហួយនេះគ្រូសាកណែយល់ទេអាបន្លែមេតបន្លែធម្មជាតិគ្មានជាតិគីមីអើមិនដូចឯទាំងពីរនេះទេយល់ទេបាច់បាច់លក្ខណៈភាសាបស្រីហីអគេហាយសបកកអានេះនេះស្អីគេកកកុំមានថ្ងៃបកកុំមានថ្ងៃស្អីហ៎ប្រយ័ត្នតែឡាសាយ H7N1 ថាជួបម្ដងយកអង្គលេទៅអត់នៅដៃចេះចូលទេមកទៅមកជួយទៅមករួចតែមកចោល
นี่ก็มือแทงหอมกำเคลียนแบกชูตาได้บานตาไอ้ลูกแทงยิ้มหอมมีนปรองน่าเลยอาจจะบอกขึ้นมาใส่ชอบกองสมตายตายคืนลูกมาจ้ามันกำราดลูกเต้าชองอดทีมตักลูกมาของมาจ้าเรื่องจริงอ่ะทอดนั่งตั้งสิยาวไปเนี่ยลาก่อนตั้งเลยตอนมองเนี่ยอะไรก็ไม่รู้ที่อ่างเนี่ยจบบนแล้วเหมือนไอ้เนี้ยแต่ใครจะอ่างตาแต่งตกทางมีสิ่งเล็กนี้จ้องยิ้มหันเจ้าจ้องมีกุญแจจ้องตายแต่เป็นไอ้เนี่ยโอ้โห
អ្នកស៊ីធ្មេញក៏បានដែរយល់ទេគាត់ក្រុមមួយត្រីដែរដោះទេទៅម៉ាក់កណ្ដឹងគុកកណ្ដឹងគុកដាក់ឡើងលើទេម៉ាក់គឺអត់ណាបាត់បាត់បាត់ជើងម៉ាក់នេះគឺអត់បាត់ជើងហ្មងគុកបាត់ជីវនេះឡៃបែកម៉ៃកាជឺក៏មកផ្លែនមកក៏មកផ្លែនបាត់ក៏មកផ្លែនទៅវិញក៏អត់ដែរវាចម្លែកទៅគេព្រោះសោះឆ្ងល់ឯងពុកវាឬនឹងពុកម៉ែមកឆ្ងល់ឯងនៅមានអាកបាំងច្រើនជាងនឹងទៀតហ៎ពាក់ពាក់ពុកម៉ែអត់ដឹងហងមើលអាកបាំងអីជំនាញហូមិនឈ្នះចិត្តស្មោះបងយកគេចង់កុំបារម្ភអីពុកម៉ែមិនដឹងបងជួយមិនដឹងជួយដែរជួយអាយជូតមិនតែងុំជូតជូតទឹកជូតទឹកជូតកំជូតចាប់ជូតកំជូតកំចាំចាប់គ្រប់គូណាលើចាំដំងារមែនអត់អីទៅទៅមើលអីអេណាយ៉ាបាត់លឹងងឹតបាក់ភ្លើងអ្នកដឹងបាក់អាយ៉ាអូអេមកចាកាប់អីគេកណាអត់ចាអត់មានដេកដេកស្ដាប់មានអឺក្រាត់ខួរអត់ទេឡប់ហើយអ្នកចាអាផលិតទេអពុអូហៃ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 ហាអ្នកចាប់ពួកអីមកពេចទៅហាអូហាណាស់ធ្វើទេសាំអាមិនអត់អីសោះអូអត់អីសោះចង់មានអីអូគុកគុកគុកអញមកទៅតែមើលគេប៉ុលអត់ខ្ញុំអីសោះអាប្លិតតាប់ទៀតអាចឈឺដែរអត់ទេខ្ចូលអាជ្រឹងអើយបែរមិនអើយអត់ចាញ់ទេអើយបិទលង្កិតបាក់ភ្លើងអ្នកដឹងបាក់ដឹងអូអូអូអត់ទៅទៀតអត់អត់ទៅតែអរិយអូអូកុំខំណាណងាយលັດកផលដែលអ្នកទាំងពីរមើលងាយជាងចា៎បើចង់បាត់ស្រួលទេបាត់តែហៅយើងនេះលោកអាចារ្យបាត់ឈឹងបាត់ពីបេះមកបាត់ដូចគេបេះមកខ្ញុំជឿវាជឿវាអាចជ្រឹងតើឯងមិនជឿទេណាឯងសាកហៅយើងអាមួយម៉ាត់ទៀតបងឯងចុកពោះខាងចិត្តមិនបានអាផលិតអុយមិនខ្លាញ់ដែរចុកមែនបើចង់បាត់ស្រួលទេហៅយើងលោកអាចារ្យមួយម៉ាត់បាត់ពីបេះអីចាហៅអីចាហៅអីចាគោលោកលោកតែកុំកែកុំហៅវាទៅស្ងៀមទៅលោកអាចារ្យខ្ញុំកុំបងចឹងឯងធ្វើតែហៅវាចឹងហេហេបាត់មែនណាអញបាត់ហើយអញក៏បោកអញទៅទាំងឯងហើយអញបាត់មែនតើហៅទៅលោកអាចារ្យបាត់អញអាចារ្យព្រមធ្វើថោកមួយថ្ងៃទៅភ័យចាអឺបាត់មែនណាអូយបាត់មែនអីបាត់មែនដូចគេបេះហ្មងអូអាបាត់អាចអូអូហៅលោកអាចារ្យមកម៉ាប់ទៅតោះហៅទៅត្រង់ហៅណាអូអូអូតា
ពីអត់មែនណាដែលមានចិត្តស្មោះបាត់ល្ងឹតបាត់ខ្លួនអ្នកដឹងបាត់ដឹងអីម៉េចឲ្យគេហៅមួយអាវជួយទៅຕົកពួកចាញ់អាហារចាស់មកត្មងអញ្ចឹងអីបាទត្រូវហើយពូម៉េចមកវាអីគឺគេអាចបានមកអត់កំបាំងអត់កំបាំងមកសុំទោសតែពូដូចជាមិនយល់ស្អោះអានឹងអាដែលអាដែលហ្នឹងបុកពូក៏ប្រាប់ពុកថាគឺជាអាកំបាំងរបស់គាត់ពុកទៅជិះសួរគាត់ត្រូវអីទៀតធម្មតាមនុស្សម្នាក់ម្នាក់អាតែងតែមានក្នុងក្នុងចិត្តចឹងណាអូនទៅជួយចិត្តបងមែនបងឆ្លាញ់អូនខុសទេខុសទេខុសទេតែអូបងតាខ្ញុំព្រោះអីខ្ញុំនិយាយធម្មតាធម្មតាណោះណូណូមិនធម្មតាទេគឺពិសេសបំផុតសម្រាប់បងហើយណែបងប្រតិជួយចិត្តសម្ដីអូនខ្លាំងមែនទេប៉ាអើយតែស្អីពីនេះឯងចិត្តសើទៅរសាមកទុកអរចាស់ក៏ពេលឡប់ទីមុំទៅឯងអញ្ចឹងហីសុំតោកពូអាណែអាកត់លោកកំពុងក្មេងជឿភាសារហូតអរគុណណាគេយកឆ្នាំនេះមកអឺតាំងដល់គ្រាមកហាម៉េចអូនធំនឹងអនាគតឲ្យក្មេងណែណែអីកូនឯងនឹងឆ្លាញ់ជាមួយបងប៉ាកំពុងឲ្យចិត្តអត់អត់គប់ខ្ញុំមួយអូនតែប៉ុណ្ណឹងមិនថាអត់ពាក្យលុបវិញយូរហើយទុំហើយចិត្តនេះចឹងបានតែកូនឯងហ្នឹងស្រឡាញ់គ្នាយូរហើយកូនឯងតែចឹងកូនគ្របអត់ថាអីទេអីគឺខ្ញុំមានតែថាអីគឺគាត់ទៅបាច់ឈាមមានសន្តានឯងខ្ញុំមកវាអស់ហើយតែក្មេងខ្លីនេះគួរចេះស្រឡាញ់គ្នាទៅទៀងវាសប្បាយពេកហើយបានលោកបងមានប្រសាសន៍នេះខ្ញុំឲ្យវានេះធូរចិត្តទៀតថ្ងៃតែថាអញ្ចឹងលោកបងមិនប្រកែប្រកាន់អីទេអីតែកូនកំឡោះខ្ញុំនេះមិនតន់មានការងារអីធ្វើផងណាខ្ញុំមកចេះបារម្ភលោកបងខ្លាចតែកូនយើងរៀបការទៅវាមិនអីជីវិតទៅឲ្យចូលវាទៅបបាក់អីលោកបងអើយវាមានខ្ញុំនេះវាមានខ្ញុំទៅរកវាននោះមានតឡាតអុញកូននឹងផលិតឲ្យមានបីបោះអុញចុះខ្វះអីយើងមានវាគិតមើលបាកាណូនៅវាមានអ្នកម្នងវាមានលោកវាមានអ្នកតពួនវាមានកឆែតរបស់ទុកយើងនេះហៅរបស់មិនរបស់អត់មានគីមីហ្នឹងហើយនឹងទុកជាយើងល្អណាស់ទៀតហើយខ្ញុំមកសរសើរនេះយេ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 ណែណែម្នាក់នេះខ្ញុំតាមវិញមកខ្ញុំតាមខ្លួនឯងមកទៅនងមើលមកមួយជ្រួញទៀតគ្នាយ៉ាក់យ៉ាក់ម្នាក់យ៉ាក់ទូអានេះកាលាល្វៀមណោះអើយមើលយូរយូរទៅខ្លួនឯងណាតែចេះឆ្លងយើងគិតការកូនយើងអូវាផ្អើលភូមិម្ដងមែនទេបងសុបាយម្ដងយើងគិតគេមើលមកព្រោះមិនចេះណាគិតគិតការកូនយើងនឹងដាក់បដាល់ប្រមាណគូបងហើយបាច់ទេយើងថ្ងៃសៅយើងមិនតាកូនយកតែទូទូដាក់មកព្រោះយើងលឿហើយទៅពេញភូមិបាត់ហើយលោកបងអើយតែខ្ញុំសុំទូមកមួយថ្ងៃអត់មានអីទទួលមួយថ្ងៃយកព្រឹកតូន063 73ដើមកទួតកសាំងខ្វាត់អាឡូចាហួយបាទមានអាហារពេលព្រឹកហ្នឹងហើយកាទៀវមានទេកាទៀវមានទេបាទកាទៀវយើងហត់តែគោបាទហ្នឹងហើយអោមានទេហ្នឹងហើយមានហ្នឹងហើយសោះមីអត់ពីកញ្ចក់ហ្នឹងណាអត់ឆ្លងខ្ញុំហ្នឹងហ្នឹងហ្នឹងបាទបាទបាទខ្ញុំអោគេសោះមកហើយចាំសួរពុកសិនពុកអត់ដេកអត់បងអាយើងឡើងហើយដេកមុនដែរអើ
จิตนี้อ่อนสมอเต้บอตวงนวลอ่องกบอดอ่อนก็ดอรวมแม่ดงสไรบ้านสัญญาหายลงนาเต้าเมียนปรองมาเลยอาจนนวดไหลไปเต้าชิ้นเต้าสอกสูงเด็กลิ้นโอนเก้ามันชนะจนสมอช่วยแกไปแค่ไหนแล้วก็ถึงแล้วกูมาทำมันจับตัวเอาไปโอนบอลจูบบอลตรมนิสัยใต้วิสนาสไรมันเมียนโดนไหวเงี้ยมันจะแกนุ่มพวกก่อนน่ะสมบูรณ์ใส่ตัวเสียการยึดตัวมีจังตกทางมีใส่เลี้ยงนี้น่าจำบอกเอ้ยป้อมจุ๊บแม่ยัยมันแม่เต้ยจุ๊บแม่ยัยเลยเอาใกล้มองวันวัน
ជីវិតអូចិត្តចឹងអើមើលទាំងមិនច្បាស់មើលបាច់ឆ្ងាយAh!
ល្ងិតបើកភ្លើងអ្នកដឹងបានដឹងប៉ុន្មានចុះសិននៅក្រែងអ្នកចិត្តខាងឃើញមិនសិនសោះឯងលោកខ្វះខ្មោចមកខ្មោចទៅមានអីណាប៉ុនមកធ្វើសំងាយទៅអីចឹងទៅប៉ុនគេមកលេងផងបានចឹងទៅចាំពេលក៏ចាំលេងនោះមានអីណាឯងគិតតែគិតតែមកថាប៉ុនឡាញ់ឯងនឹងទៅភ្នែកហ្មងអត់ទេបងអាអូនថាស្ទះយើងឥឡូវមានខ្មោចអត់ស្រួលទេបងអត់ស្រួលអត់ទេតែស្រួលអារម្មណ៍សិនតែថាខ្លួនឯងប្រកបជាព្រលភ្នែកព្រលភ្នែកហើយមានខ្មោចណាអូផ្ទះយើងប្តីអាចារ្យទាំងមួយមិនមែនមកចណិតទេណាខ្មោចវាលងប្រមុនអាចារ្យកែអីខ្លាចគេអត់ទេខ្លាចខ្លាចគេឡើងទៅអាសនៈឡើងទៅធ្វើអីឡើងទៅហំប្លឹងទៅកទៅចឹងអត់ទៅហូបទេអូយអីអីពូលន់លន់គេមេឃអាពូលន់លន់គេមេឃអំមកំមកួតមកលើគេសំតមេឃអាមកពេកដកដង្ហើមផុសអូណាណានាងណាចាក់អាមកដេកដកដង្ហើមធំកូនលន់លន់គេដីគេថារឺសៃរឺសៃបាយគុំកូនលន់លន់គេដីយកថារឺសៃរឺសៃបាយគុំមកកំឡោះកំឡោះរំលៀងគុយយំព្រោះតែកមុំព្រមយកដីអោណាណាឡៃឲ្យព្រោះតែប្រពន្ធចង់បានប្រពន្ធចាំមានលោកចាវិញចេះមើលមុខខ្ញុំសើចមើលមុខសើចមានរឿងអីខ្ញុំវាឆ្ងល់ឆ្ងល់ចេះតែប៉ុណ្្នឹងស្លាប់ហើយហេតុចូលមកប្រពន្ធយើងមកធ្វើអីធ្វើអីកើតហេកើតតែម្ដងមកធ្វើអាកើតដាក់ទៅពេញញ៉ាំឡើងជួយមានការងារធ្វើបងចង់ទុកខ្លួនឆាប់ហើយចេញអេតាកុំមកលុកអស់លើខ្ញុំតាចាំហើយខ្ញុំទៅវត្តទៅមិនល្អជាងពីអាចារ្យស្អីអាមិនចេះលុកលាន់នេះស្អីស្អាតអូមានតាតឡាកែបាត់មានអាកាត្រឹមស្យយ៉ាងស្បៃអូតាមើលច្បាស់ម្ដងទៀតហេតុអីបានយើងចាក់បាតឯងបោកលើសុខបានបងយើងទៅវិញញ៉ើទុកសិតចោះហេតុតែប្រណាំងបយោអាស្រក្រែងមកមកយកគោបានប្រាប់កោជីស្រីដែលមានចិត្តហូបឯងមកស្ទីបដៅបាត់អាចស្ដាប់មកហើយអាចមិនស្ដាប់ផងស្ដាប់អាចារ្យមានហ្នឹងមែនទេសុខស្អាតឯងពួកអាចារ្យហ្នឹងម៉ែឪបដៅមិនស្ដាប់ផងឯងមិនស្ដាប់ហើយវិញរហូតដល់ជាពួកយើងខ្វាយខ្មោចចំណើងហើយហ្នឹងតែយើងស្អីបាត់អីផងណាyou
ិតដីរបស់វាអត់សោះអាគុណសិនសោះជ័យអាចមកមួយបានអើយគេសួរបក្លើចឹងតកើតអាយសួរឲ្យដឹងទៅចុះដឹងខ្លាំងស្គាល់មួកស្គាល់ប្រកបផងឲ្យរៀនអរិយដើរទៅលេងអាណាមេអានឹងមុនណាទៅហួយគេតារហូតហ chặt xe mọi
ែងឡាយមកអីស្គាល់អូយបងទាំងពីរធ្វើអីចង់ទេអូស៊ីលូអឡូវចាំទៅដូចស៊ីលូគាត់ថាមានខ្មោចបារាំងអញនឹងជឿសោះមានព្រាមដែរណាចិនបារាំងជួនគ្នាមែនអាភូមិយើខ្ញុំមិនអែនមានខ្មោចចិនខ្មោចបារាំងហើយមកលងចង់ឲ្យជាមួយជួនគ្នាអញជឿមកជឿទៅមានខ្មោចមែននិយាយគេមកហើយនិយាយគេនិយាយខ្ញុំនេះឯងស៊ីមួយខ្មោចប្រាំងមាន
មែនយំតដៃគួ5គុំបង្គួយចូលជ្រោកទឹកខោរណៃដណងរទេសផងកំកន្ទ្រឹមបាយជោកន្ទ្រឹមបាយជោហើយឡូវនេះណារៀបចំរួចហើយរំដាប់មានទាំងទៀនធូបមានទាំងមន់ស្ងោមានទាំងក្បាលជ្រូកកុំតន់អាលោកមានច្រើនក្រៃណាអាមានទាំងទឹកសុទ្ធមានទាំងគ្រប់ត្រួតមានទាំងសូដាមានច្រើនទៀតណាមានទាំងផ្លែផលីផលាបាយមានមកផលីផលាមានទាំងផ្លែមកមុតសេតាមានច្រើនកាយណាផ្លែខ្វិតផ្លែកសាំងមានទាំងផ្លែបាយក្តាំងមានដែរបាយក្តាំងបាយក្តាំងមានទាំងថ្នោតទុំមានទាំងមាសដុំមានទាំងមាសផាយមានចៅនោហើយមានទាំងតាឡាឆាកាក៏មានដែរដូច្នេះបើសិនជាដូនតាបានទទួលសែបសោយហើយក៏សូមជូនពរសពសង្ការដល់កូនប្រុសស្រីឥឡូវនេះកូនចៅប្រុសស្រីសូមកោះយកធាតទៅកាន់ភូមិកោះថ្មីសូមផ្ដល់សិរីមង្គលជោគជ័យទៅណាក្ជួចចិត្តអាណត្តសោសូមឲ្យកូនចៅបានមានភាពថ្លៃថ្នូរគ្រប់ទីកន្លែងគេឲ្យកោតស្ញែងគ្រប់ទីគ្រប់ពេលវេលាសុខសិរីមង្គលជោគអើយយោញឹមចាំទៅទីជាប់ណាI'm sorry.
ไอ้เนี่ยนี่ตัวมุ้งนี่เฮ้ยเอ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 
ខ្ញុំ
นี่ตลองไอ้นี่คลายเมาใหญ่คลายที่ตลองไม่คลายได้ว่ามีคลายที่ตัวหน้าในคออยู่นะพี่น้องคอจะไหนน้องมาคลายลิงจักเอ๋ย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 អត់មានអីទេគាត់ជួយស្អាលើជួយមកជួយទាំងអស់គ្នាមកចុះតែព្រឹកខ្ញុំមកជួយនឹងចេះស្អីអូខេអូខេដល់គាត់មកដែរល្អតែមកវិញទៀតតាប៉ាន់ទៅណាពេលបលប់ចឹងមកចេញដើរហកហាក់ត្រឡប់ឲ្យមកពីថ្ងៃមកឲ្យមកពីថ្ងៃមកជួយច្បាស់អត់ទេមានជាជពុកនេះទៅអី
ายទីគួរសុវត្ថិភាពបាទលោកគាត់ព្រោះបើដងស្រីបានសញ្ញាហើយអាសុខតាំងឡាតាមកបាទអរគុណជួយដេញវេលាបងចង់បានប្រពន្ធចង់បានប្រពន្ធអាចង់ខាងស្រីជាមួយអីដែរវៃអូមកអត់ស្គាល់គូគាត់ឆ្នាំតាមអីអាំស្កែអើចូលអាចាវៃឈ្មោះអីអាឆ្នាំអីប៉ែប៉ែត្រឹមនេះសៃប៉ែហើយនឹងខែបោកអូសេះនេះប៉ាដំសើនេះប៉ាដំម៉ាយម៉ាយជាមីកាយអាមិនបានទេកាមិនបានទេខែប្រាំងណាកុកកុកតាខែប្រាំងអត់អីស៊ីរៀងរៀងស្គមប្រាំងចេះទេអត់អីស៊ីខែប្រសាកាបានអូខ្ញុំនឹងសប7 8ខែទៅត្រាំបាត់ត្រាំមិនបានទេណាអរឡើយក្រុមក្រុមចៅហើយហើយតែប្រសាមកណាកុំស្ដាយមន់ស្ដាយឬការឲ្យបានចុះលោកកូនចុះឡើយតនិបម៉ានេះគិតបានទៅអូណោះណោះលោកជាមេកាយម៉ាយម៉ាយលោកគ្រូធំឲ្យតែបានយោញឹមចាប់ស្អកណាស់ខ្ញុំសុខសប្បាយគ្រូធំសប្បាយចិត្តនេះខាងមិនខ្លាំងទេបងអរគុណចុះគ្រូលាចុះបងចាប់ក្រោយលោកគ្រូទេសាណាបើចាំងសូមកុំបាក់បោដល់ច្បាប់ចរាចរណ៍គោរពផងពេកមួយសម្បត្តិប្រយ័ត្នបុកទ្រូងឡើងក្នុងភូមិយើងសូមមកឯលោឡើងទៅក្រុងណាដែរតែពេកទូមើលអត់ញោទៅនឹងតែទៅបោកអាចទៅដល់ទៅដល់ណាមានស្រីមាននេះនៅចាំកៅអាកៅអាណែមុននឹងគេទាំងពីរយកមន់មកថ្វាយគេថាយកសបកទៅវិញឥឡូវបាត់មន់ឃើញសបកអូយមិនដឹងមកលោកត្រឹមហ្នឹងយកមន់ទៅស្អាតណាណែមន់នៅនោះដែរមិនដឹងបាត់ទៅអីអាហ្នឹងខ្ញុំដឹងទៅខ្ញុំដឹងបាត់ដឹងអូវីដេអូទៅថាច្រឡងច្រឡងតែភូមិតែភូមិអូកែបង្កើតមកទីទៅទៅសាំងនៅទៅរូសាំងនៅរូដាក់ដាក់ញ៉ាំអូដាក់នេះមកទៅបាក់លីយើលោកជុកទៀតដាក់សៀកទៅលោកលេសៀកទៀតលោកលេសៀកទៅដាក់ដាក់ទៀតយើមិនដឹងមកទៀតលោកចេះលេសៀកទៀតអូក្បត់ទៅអកូនដល់កូនអើយអើកូនចេះលេសៀកទៀតព្រោះបេដងស្រីបានសន្យាហើយគ្មានប្រងណាឡើយអាចជំនួសថ្លៃតែខ្លួនឆ្នេះខូនមិនឆ្នេះចិត្តស្មោះ
ស្គីចេញនេះអូយ៉ាចង់ឯងជាខោហើយមកSam sao, a con a pe, nung pa pu.
ប៉ូលីសមិនឈ្នះចិត្តខ្ញុំស្ញាមកពីអើងព្រឹបតាមពេលព្រៃដៃគេចង់កុំបានណាសើយនៅឡាយតាំងបានអីទីអងនឹងពួកឯងនេះណាអូនបងចាប់នឹងអកនេះសោះត្រឹមនេះតាមចិត្តខំណាចង់តែចង់តែស្លាប់ទៀតហ្នឹងណាឲ្យស្លាប់ម្ដងទៀតហ្នឹងណាគេហៅថាប៉ូលមិនហ្នឹងណាថាប៉ូលស្លាប់សំបីតែខ្ញុំជិះខ្សែវាមិនលឹកលែងអូអូនបំទោសពីបៃតងតែឡើងបានស្រេចណាឥឡូវចេះទៅណាយើងបានមកឃើញហើយតាក់ស្័យបំតាំងគឺនៅក្នុងរូបលិញណាបាទបាទសក់អំបៅហ្នឹងហើយខ្មោចទាំង3ហ្នឹងហើយតែមនុស្សមានតែ2ណាខ្មោចមកយ៉ាងខ្លាំងអូបាយជួយជួយជួយគ្នាអត់ជួយទៀតបាទតាក់ស៊ីទឹកស្វាឥឡូវទៅយកលុយពីស្វាទៅគេមិនមែនជីស្វាទេមកចែកស្វាគ្រូចិត្តមកចាំហើយអាចគិតមើលងៃក្នុងពោះមិនថាគ្មានអាខ្លាំងជាងយើងត្រូវហើយក៏ខ្លាំងអូនត្រូវមកយើងមកជឿតែយើងនៅចាញ់តែអាចារ្យផលិតហើយនឹងខ្មោចចិនតាមតិចទេបើយើងឈ្នះអាពីរនឹងទៀតនៅក្នុងភូមិគឺរៀបតែគេហ្មងបាយមកណៃខ្មោចមកដៃស្វាបរាំងសោះអញ្ចឹងថានេះស្វាក៏មិនស្វាមែនដែរអឺអរិយអូម៉ាអឺសួរជាអេហេឡូអស្វាអឺស្រួលណាស់ជាគ្នាហើយពីជាខ្ញុំក៏ចេះដែរចេះចេះបែបណាអូចេះមកណាចេះច្រើនណាខ្ញុំជួនាងខ្ញុំជួអបងតោអីចេះជាអបងក្រោយនេះតែវិញភាសាក៏ចេះដែរវិញភាសាជាទៀតគឺដូចជាដាក់តែពុកអង្គុយលេងអ្នកកំពីមិនចង្កឹងទៅគុំអាមិនជួតលោកទេអឺជួតសម្រាប់អើគេនិយាយអំពីរបស់ស្អាតគេថាខ្ញុំជួចចៃម៉ៃអូទៅវិញទៅវិញកាប់មកខ្ញុំចូលអាអ្នកកំពីបាត់ចាណាអឺត្រូវគឺមិនគឺអាគឺអានេះជាសញ្ញាចែកកោមកអាមកគោះមកទៀតណាហើយទូកតែអាមកចាប់ពីកែណាពីខាងនេះទៅមកពីឆ្ងាយមកជុំលោកតាហើយសាជីកទៅទៅបកខ្ញុំស្ដាប់យូរហើយមកនេះហើយយើងសូមឲ្យយូរឆ្អិនលោកតាខ្ញុំទៅបរិញ្ញវិញក្រែងមកបាត់ដែរមកចាប់អត់អបេញុំវាទៅកាត់កោតស្រីនេះពុទ្ធនេះមកធ្វើការអស់ម៉េចម៉េចតកោរណងបរង្គិតាយល់ព្រមដែរទេយីវឹងប៉ុណ្ណឹងប៉ុណ្ណឹងសោះយោញ៉ាំចាំបងទឹកភ្នែកឬនឹងវាចេះណែនៅតែស្រឡាញ់ស្អប់បងលោកកាចាជួយតែបុណ្យផងទៅប្រាប់ខ្ញុំមកអស់ប៉ុន្មានខ្ញុំសម្លៃលុយអស់ផុតទៅហើយអណ័យចេះចុះឬនឹងខ្ញុំសុបគិតមើលសិនមកជួយពូលឯងត្រឡប់ទៅទីចុះចាំទៅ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 ណាក៏បានដែរខ្ញុំសូមអរគុណច្រើនមកណាចាណា
Riem, Riem. Ben. Malu. J'aime beaucoup le Cambodge. Tout ce qu'il me faut. Donc ça, pour qu'il y ait, mon travail est. Mais ça, c'est un peu. Bon, j'ai un peu de temps. Ok, j'ai un peu de temps. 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 ปานิกตาเยลุยมาอ๋อนาคุณหายอะไรเด้ตําแจนมตาจบอดปัญหาตําจานเนี่ยลอยมอนจุนนกตานะจุนตาปัดมันตะไว้เด้กวดฝรั่งฝรั่งมาให้ขึ้นมาเลยนะบางคนก่อนเด้เจมตาโอเรวอร์อะเบียนโตอะเบียนโต Merci beaucoup. ไอ้หมอของตุ้มนี่ยิ่งจมูกควัดบ้านสมสสารกะจ่าสสารเจืออะเจือจือลั่นยาตะตองไผ่เจือแหน่มาสิโปลมีเรื่องอัศจรรย์ก่อนเอาไปอาเป้จังมาเกเอาชื่อมอทาประเทศกัมพูชีเรื่อยๆจะอัจฉะเจ๋งเออตรายจำเจือจำเจือไอ้จัดตี้อันนี้ต่อเต๋อสมลูกกะจ่าก็จีมัดสำลันหนึ่งขยำอ้อมือจีวัดแต่ก่อน ไปแล้วไงเออสมรับที่จะนั่งวิจัยมหัศจรรย์ไม่ได้ตรงจุดข้อหนึ่งจุดนี้ที่หายขาดครบแล้ว
ែនេះប្រាំងនេះអូសរសេរពីគួយពីបានីអាស៊ីក្រាអឺអានេះតែសនុបាំងដូចបាំងវាមិនទៅបងយកគេចង់កុំបារម្ភអីអូនបើជួបអូនត្រង់នេះតាំងពីស្រស់ស្រាយមានដូចគេចាំហើយទុកថាបានជួយវិញក៏នៅចាញ់ប៉ុន្តែអើយប៉ុនប្លែកទៅពេកអីស្អាតម៉ែអើកម៉ែម៉ែអំបាអីអំបាអីផៅប្រឡងអីប៉ដៃចម្លាញ់ថ្ងៃនេះហើយយើងជប់រៀងជូនបងប្អូនយើងទាំងខ្មោចទាំងមនុស្សជប់រៀងរំកំសាន្តពុកស៊ីឲ្យហោហែតាមតែមិនដងតែតែណាចេះដូចបងសើអើមែនដែរណាអូប្រាវPardon, messieurs, dames. Somme-toi, qui en maouillut. Qui en t'a tout pour le fiancé. Oh, c'est qui? Fiancé. Bien que tu es. Coute un dingue, Romain. Qui en? Oh, c'est mal, quoi, tu vois, c'est. Quoi, tu vois, chi? Ah, quoi, tu vois, chi? Ah, qui coute un dingue. Oh, bon, ça donne. Bravo, bravo. Bien tard.បានជាលោកតាមមិនត្រឡប់ទៅស្រុកបារាំងវិញព្រោះមានគូដណ្ដឹងមួយដ៏ស្រស់ស្អាតណាស់ Merci beaucoup Merci merci យំស្រឡាញ់ស្រីខ្មែរ slow អឺសុភាពរៀបសាគាត់ជាខ្មោចគាត់តាសណាស់ឥឡូវចេះសូមប្រកាសជាសាធារណៈតែម្ដងគឺចាប់ពីពេលនេះតទៅ Mashable Monsieur Michel, maintenant, tu peux te faire un peu de temps. Hi, Kyom, Kachang, Prokada, Kyom, Trolang, Padai, Kyom, Klang, Nai. Very good, very good, very good. Chop, រត់តាសបាយទីបន្តទៀតនោះសូមអញ្ជើញជកិត្តិយសឡើងបកស្រាយបទចម្រៀងគឺ Mashable ខ្ញុំសូមច្រៀងបទមួយក្រោមចំណងជើងថាកំប្រកខំដែរShake, shake, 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 shake,